តសរេចន្តជតិមត្រីសហភាពថៃនឹងជាយាមបោះឆ្នោតជ្រើសរើសនាយរដ្ឋមន្ត្រីសាជាថ្មីបន្ទាយលោកភីថាលៀមជារដ្ឋអស្សចរ ූප ទៀតហើយនេះបតាមការចេញផ្សាយដោយទីប្រឹក្សាព័ត៌មាន AFP អនុប្រធានរដ្ឋសភាថៃបានឲ្យដឹងនៅថ្ងៃប្រហ័ស្សបដានីថាសម័យប្រជុំរួមមួយទៀតរវាងរដ្ឋសភានិងព្រឹទ្ធសភានៃប្រទេសថៃនឹងត្រូវធ្វើឡើងនៅសប្តាហ៍ក្រោយដើម្បីព្យាយាមបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីប៉ុន្តែលោកពីតាលឹមឆារិនរ៉ាត់អាចចិត្តចូលរួមទៀតហើយនេះបើយតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហ័ស្សទី20ខែកក្កដាឆ្នាំ2023កិច្ចប្រឹងប្រែងពនប៉ងខ្លាច់ជានាយករដ្ឋមន្ត្រីថ្មីរបស់លោកពីតាមេដឹកនាំគណបក Move Forward ដែលឈ្នះបានអសនៈច្រើនជាងគេបង្អស់ អះនៅក្នុងការបោះឆ្នោតសកលកັບគខយសភាគឺត្រូវរលាយសັບជូនទៅវិញនៅពេលដែលសភាថៃបានសម្រេចបដិសេធចំពោះការតែងតាំងលោកសាជាថ្មីជាបេក្ខជននាយរដ្ឋមន្ត្រីកັບថ្ងៃពុទ្ធសប្តានេះបន្តពីលោកពីតាបានធ្វើតួលប្រជាយម្ដងរួចមកហើយនៅក្នុងការបោះឆ្នោតជ្រើសរើសនាយរដ្ឋមន្ត្រីកັບពីសប្តាមុនអនុប្រធានរដ្ឋសភាថៃលោកភីជិតជូមូផាន់បានលើកឡើងនៅថ្ងៃប្រហស្នេះថាបុគ្គលម្នាក់អាចតែងតាំងជាបេក្ខជននាយរដ្ឋមន្ត្រីបានតែម្ដងបំណោះនៅក្នុង សម័យប្រជុំសភា1កាលពីថ្ងៃពុធដល់ថ្ងៃនេះតឡការធម្មនុញ្ញថៃក៏បានជួបសមាជិកភាពសភារបស់លោកពេតាផងដែរពាក់ព័ន្ធទៅនឹងសំណុំរឿងដែលចោទថាលោកបានបំលៀនច្បាប់បាច់ឆ្នោតាមរយៈការកាន់កាប់ភៀកហ៊ុននៅក្នុងក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយមួយដែលឈប់ដំណើរការជាយូរមកហើយតង្វើរបស់សភានិងតឡការធម្មនុញ្ញថៃប្រឆាំងនឹងលោកពេតាបានមកក៏មានការខឹងសម្បាក្នុងចំណោមអ្នកគមត្ររបស់លោកចេះហេតុនាំឲ្យមានការចែងធ្វើបាតកម្មតាមដងផ្លូវក្រុមអភិរក្សនិងរាជនយមបាន ក្នុងគៀបបោះឆ្នោតប្រឆាំងមនអលកពីតាអាចខ្ល้ายទៅជានាយរដ្ឋមន្ត្រីគឺជាចម្បងដោយសារតេកូននយោបាយកំណែតម្រង់របស់គណៈបពមូវហ្វវើដដែលចង់បន្ថយអំណាចយោធានិងធ្វើវិសត្តនកម្មមេត្រាពពន់ក្នុងច្បាប់ប្រម៉ាត់ព្រះចេស្តាព្រះមហាក្សត្រថៃដែល lain នៅសព្ទាក្រៅមានការរំពឹងយ៉ាងទូលំទូលាយថាមហាសេដ្ឋីអចលនៈត្របថៃដែលเติបតែប្រឡកចូលនយោបាយគឺលោកស្រីថាថាវិសិនមកពីគណៈបពភឿថៃដែលស្ថិតនៅក្នុងក្រមចម្រោះរបស់គណៈបពរបស់ ពីតានឹងត្រូវតែងតាំងជាបេក្ខជនដើម្បីឲ្យសភាបោះឆ្នោតសម្រាប់ដំណែងនាយករដ្ឋមន្ត្រីធ្វើថ្ៃឆ្នះបានអសនៈច្រើនជាងគេលំដាប់ទី2បន្ទាប់ពី Move forward កັບពីកំឡុងការបោះឆ្នោតសកល